ចឹងវាពិតជាមានសារៈសំខាន់ណាស់ដែលយើងត្រូវមានអសរខមទាំង3ទី1គឺខមរៀនទី2គឺខមធ្វើការហើយនិងទី3គឺខមសម្រាប់ខ្លួនប្រធាន leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំបីខមមិនន័យថាកើតឡើងដោយអសរខម ទី1ខមទី2ខមទី3បូកបញ្ចូលគ្នាមានន័យថាខមហើយបូកនឹងខមទៀតបូកនឹងខមទៀតអញ្ចឹងមានន័យថាពេលដែលយើងនិយាយអសអអ្វីមួយនៅពេលដែលយើងប្រើពាក្យខមខមហើយខមទៀតខមវាឲ្យខ្លាំងខ្លាមានន័យថាយើងប្រើពាក្យថាខមខមខមប្រើពាក្យបីបូកបញ្ចូលគ្នានេះគឺវានឹងមានទំងន់មួយយ៉ាងខ្លាំងសម្រាប់អឺខ្លួនយើង យោអតតដូចជារឿងអប្រំគេនិយាយពាក្យ៣ម៉ាត់ថាគុណភាពគុណភាពគុណភាពអញ្ចឹងពាក្យ៣ម៉ាត់នេះគឺមិនមែនមានន័យថាវាបច្ចៈត្រឹមតែ៣ទេអញ្ចឹងបើសិនជាយើងមានការតាំងចិត្តខ្លួនយើង ធ្វើការខំខំហើយខំទៀតខំឲ្យកាន់តែខ្លាំងខ្លានោះខ្ញុំជឿថាដោយជាករណីដោយលោកស្រីទឹមច័ន្ទដេតនោះនឹងអាចលើកផាត់ពីរឿងគេហៅថារស់ទៅក្នុងគេហៅថាធម្មជាតិនេះកំណត់របស់ខ្លួនហើយនឹងអាចឈានទៅយកឈ្នះឬក៏បង្កើតនៅសក្កិសោកសុភមង្គលបានហើយយើងដឹងហើយអក្សរខំមកពីពីអក្សរខបូកនឹងសអំគឺអក្សរខមានន័យថាខ ឬយើងនិយាយពេចសន្យាជាការខសន្យាគឺយឺដូចក៏យើងការផ្ដាច់ញាឬក៏ការសាច់ជាមួយដល់មុតមមមានន័យថាបើសិនជាយើងប្រើពាក្យខសន្យាពេចសន្យាឲ្យផ្សេងផ្សេងហ្នឹងគឺមានន័យថាវាជាតម្លៃនៃភាពសុចរិតខ្ពស់ណាស់ប្រសិនបើយើងគ្មានអសរដែលខំដែលចេញមកពីអសរខខាត់ដាក់ ខរសនិយាឯងហៅយើងធ្វើទេយើងនឹងបាត់ដំណ ্লাই នៃភ ীপ ជាមនុស្សឬក៏បាត់ដំណ ্লাই នៃភ ীপ ជាអ្នកដឹកនាំឬក៏បាត់ដំណ ্লাই នៃពេស្កកម្មដោយអាយដមហោមិនទទេហោមិនលេងក៏ដូចជាលោកគ្រូយនសុភីចឹងអញ្ចឹងមានន័យថាខមយើងដឹងហើយមានសអមានសអំពីលើ អញ្ចឹងពាក្យស្អមពីលើនេះមានន័យថាដូចជាញយញួរឬក៏ដូចជាផ្ទាំងមួយដែលស៊ីបដាក់ពីលើអសខរបស់យើងថាបើសិនជាយើងមិនខសន្យាហើយមិនធ្វើឲ្យបានមានន័យថាអាចនឹងធ្វើឲ្យយើងមានន័យថាគ្រោះថ្នាក់អញ្ចឹងមានន័យថាពាក្យអសខរបស់យើងគឺថាបើយើងមិនខមគឺអាចស្មើនឹងយើងស្លាប់បើយើងមិនខមគឺយើងមិនអាចរស់បានទេប្រសិនបើយើងមិនខម យើងមិនអាចរីករាយបានទេប្រសិនបើយើងមិនខំគឺយើងមិនអាចរុងរឿងបានទេអញ្ចឹងគឺអសអខំនេះគឺយើងមានសារៈសំខាន់ណាស់នៅក្នុងការបំពេញនូវភាររៀនរបស់យើងបំពេញនូវភាររីករាយរបស់យើងក៏ដូចជាបំពេញនូវភាររុងរឿងរបស់យើងដូចគ្នាណាស់ដែរប្រសិនបើយើងជាមនុស្សដែលមានមហិច្ឆតាដែលចង់คลายជាអ្នកដឹកនាំចង់คลายជាអ្នកមានឬក៏ចង់คลายទៅជាអ្នកអស្ចារ្យគឺត្រូវតែមានអសអខំនឹង មានន័យថាដាក់ការខនខខសន្យាក្នុងការធ្វើអ្វីមួយបើមិនធ្វើទេគឺយើងនឹងស្លាប់បើមិនធ្វើទេគឺយើងមិនអាចរស់ទេបើយើងមិនធ្វើទេគឺយើងមិនអាចរីករាយទេបើយើងមិនធ្វើទេគឺយើងមិនអាចរុងរឿងនោះទេហើយបើសិនជាយើងមិនធ្វើទេគឺយើងមិនអាចคลายចេញអ្នកដឹកនាំទេប្រសិនបើយើងមិនធ្វើទេគឺយើងមិនអាចคลายទៅជាអ្នកមានទេហើយបើយើងមិនធ្វើនោះទេគឺយើងមិនអាចคลายទៅជាមនុស្សអស្ចារ្យនោះទេអញ្ចឹងខ្ញុំគិតថាអសខំទាំងបីនេះ គឺវានឹងបង្កប់នៅកម្លាំងមួយយ៉ាងពីខាងក្នុងដើម្បីឲ្យយើងស្រេចបានតើខំទាំងបីនោះគឺខំអ្វីខ្លះតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំជាពិសេសខ្ញុំបានរកឃើញពីកម្លាំងដ៏ខ្លាំងដែលលោក Andrew Kennedy បានធ្វើការខំមានន័យថាខំទី1គឺខំរៀនហើយខំទី2គឺខំធ្វើការហើយនឹងខំទី3គឺខំសម្របខ្លួន ចុះដូចជាគណនីដោយលោកសីទាវចាន់ដេតលោកស្រីខំធ្វើខំរៀនខំធ្វើការហើយប៉ុន្តែបញ្ហានៅចំណុចទី3គឺតកតូននឹងការខំស្រោបខ្លួនចុះខ្ញុំសូមអនុញ្ញាតពីអសខខទី1ដែលមានន័យថាខំរៀនតាហេតុអីបានមនុស្សចាំបាច់ត្រូវតែខំរៀន យន្តដង្ហ័យសភាវៈនៃមនុស្សកើតមកបើមិនរៀនទេគឺសឹងតែអន់ជាងសត្វទៅទៀតពីព្រោះសត្វអាចរស់បានបើជនជាមិនចាំបាច់បងរៀនក៏ដោយប៉ុន្តែបើមនុស្សបើមិនចាំមិនបងរៀនសំបីតែការនិយាយស្ដីក៏មិនអាចនិយាយកើតសំបីតែការធនៈទំនងក៏អត់កើតហើយអនុញ្ញាតនៃមនុស្សចិត្តដែលបានកើតមកคลายទៅជាមនុស្សគោគឺដោយសារតែធម្មជាតិនៃទេជិះរបស់ខ្លួនខ្លងស្ដាប់มันបានធ្វើឲ្យខ្លួនคลายទៅជាមនុស្សគោដែលយើងអាចថាមនុស្សគោឲ្យខ្លងតើខ្លងឲ្យគោ គឺស្ដាប់បានបាននិយាយมันចេញអញ្ចឹងមានន័យថាវាទៀមទេឲ្យយើងត្រូវតែខំរៀនបើយើងមិនខំរៀនទេគឺយើងមិនអាចយល់បានទេទោះបីជាយើងមានជីវិតរបស់យើងយល់ក៏ដោយប៉ុន្តែសើតែយើងយល់ដោយស្ឡាប់ យើងរស់ដោយជាគ្មានរស់គ្មាននារីមអាណាចដែលយើងនៅចងចាំថាយើងជានារីនោះទេអញ្ចឹងបើសិនជាយើងមិនខំរៀនគឺយើងមិនអាចរស់បានបើសិនជាយើងមិនខំរៀនគឺយើងមិនអាចធ្វើឲ្យជីវិតរបស់យើងរីកដេញនោះទេប្រសិនបើយើងមិនខំរៀនគឺមិនអាចធ្វើឲ្យជីវិតរបស់យើងរុងរឿងនោះទេដូច្នោះដែរ អសខមរៀននេះគឺមានសារៈសំខាន់ណាស់សម្រាប់តាតុននៃការកសាងភាពជាអ្នកដឹកនាំរបស់យើងភាពជាអ្នកមានរបស់យើងឬក៏ភាពជាមនុស្សដែលអស្ចារ្យដោយលោកមហាថ្មតគុណធីតែងនិយាយថាចូលរស់ឲ្យដូចជាស្លាប់នៅថ្ងៃស្អែកឲ្យចូលរៀនឲ្យដូចជារស់ជារៀងរហូតហើយដូចជាលោកបេនសាមីនហ្វ្រែងក្លីនលោកតែងនិយាយថាមនុស្សដែលឆ្លាតគឺតែងតែរៀនពីអ្នកដទៃជាង99%មិនមែនពីកំណត់របស់ខ្លួនដែលបានកើតមកហើយថាខ្លួនឯងឆ្លាតនោះទេ ក៏ធ្លាប់ឃើញថាមិនមានមនុស្សឆ្លាតមានន័យថាមួយពៀដដល់ប្រករហូតដល់មួយលើ99ដែលឆ្លាតចេញពីខ្លួនឯងនោះទេគឺឆ្លាតត្រូវតែចេះរៀនពីអ្នកដទៃអញ្ចឹងគឺពិតជាមានសារៈសំខាន់ណាស់ដែលយើងទាំងអស់គ្នាបើកមកជាមនុស្សជាតិគឺត្រូវតែបើកបេះដូងបើកចិត្តដើម្បីទទួលយកការរៀនបើមិនជាយើងមិនរៀនទេយើងហាក់បើដូចជាយើងក្រាន់តែជាមនុស្សម្នាក់ដែលអស់ចាជាងគេនៅក្នុងភពផែនដីនេះប៉ុន្តែយើងដឹងហើយថាភពផែនដីនេះគឺមានមនុស្សរហូតដល់ជាង7000លានអ្នក យើងក្រាន់តែជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្សជាច្រើននៅក្នុងភពផែនដីរបស់យើងហើយអ្វីដែលយើងធ្វើឲ្យមានកំហុសក៏មិនប្រកាសថាយើងមានកំហុសតែម្នាក់ឯងដែរយើងមានន័យថាមានមនុស្សជាច្រើនណាស់ដែលមានកំហុសប៉ុន្តែអ្វីដែលយើងកសាងភពរីករាយភពរុងរឿងនិងភពជាច្រើនរបស់យើងក៏មិនប្រកាសថាមានតែយើងម្នាក់ដែរគឺមានមនុស្សជាច្រើនណាស់ដែលកំពុងតែធ្វើវា អញ្ចឹងវាពិតជាវាសារៈសំខាន់ដែលយើងចាប់ដានចេញពីមនុស្សគឺយើងចាត់ទុកដូចជាសัตว์ដូចជាសត្វមនុស្សតែម្ដងដែលតាំងពីកើតមកចូលមកតៃសាលាចូលទៅសាលារៀនចូលទៅបឋមសិក្សាចូលទៅមជ្ឈមសិក្សាចូលទៅវិទ្យាល័យរហូតទៅដល់ចូលសកលឆ្លៃហើយយើងនៅទៅតែរៀនមួយជីវិតពីព្រោះបើយើងមិនរៀនគឺស្មើនឹងយើងបនអោយតម្លៃមនុស្សហើយបើយើងមិនរៀនគឺយើងមិនរកអវ័យដែលភាពអស្ចារ្យពីមនុស្សផ្សេងៗដើម្បីដាក់បញ្ចូលមកក្នុងខ្លួនយើងនោះទេ ប៉ុន្តែតើបីជាយើងរៀនយ៉ាងណាក៏ដោយក៏ត្រូវតែមានអក្សរខំទី2គឺខំធ្វើការពីព្រោះយើងរៀនយើងចេះតើយកមកធ្វើអីយើងមានចំណេះហើយបើសិនជាយើងមិនធ្វើការយើងចេះហើយបើសិនជាយើងយកមិនយកមកកែច្នៃដោយឲ្យដំហោមិនលេខមិនលើកគឺវាខ្លាយទៅជាទូទេអត់បានការ យើងមានន័យថាកាលណាយើងខិតខំធ្វើការដោយប្រើនៅចំណេះដឹងរបស់យើងប្រើសមត្ថភាពរបស់យើងប្រើការខិតខំរៀនរបស់យើងនេះវានឹងធ្វើឲ្យយើងធ្វើការประกอบដោយមានពន្លឺយើងធ្វើការដោយមានភាពចាស់ដឹងយើងធ្វើការដោយមិនមានភាពកើហៅល្ងងឬក៏លងឹតឬក៏យើងធ្វើការនៅក្នុងរូបភាពមួយដែលខ្វាក់ឬក៏មើលមិនឃើញដោយដែលយើងកំពុងតែធ្វើការនៅពេលដែលរាត្រីពេលដែលងងឹតនៅពេលដែល ស្អាប់នៃខ្មៅនឹងតើយើងធ្វើដំណើរទៅលឿនបានទេប្រសិនបើគ្មានអំពូលម៉ែតគ្មានអំពូលភ្លើងក៏ដូចជាគ្មានកេះឲ្យថាការភ្នែករបស់យើងបានមើលឃើញច្បាស់ទេការរៀនរបស់យើងវាជួយធ្វើឲ្យយើងភ្នែករបស់យើងភ្លឺប៉ុន្តែទីទីពីរពេលដែលយើងខិតខំធ្វើការនោះវានឹងអាចធ្វើឲ្យយើងបញ្ចេញនៅសមត្ថភាពរបស់យើងបញ្ចេញកម្លាំងរបស់យើងដែលយើងអាចចង់ដើរយើងអាចចង់រត់ឬក៏យើងចង់ធ្វើសកម្មភាពអ្វីក៏ដោយដោយប្រកបតដោយពន្លឺនេះគឺគ្មានមានន័យថាមិនផ្ដោតឲ្យយើង ថ្នាក់ទេប៉ុន្តែបើសិនជាយើងមានពលិលល្អហើយប៉ុន្តែបើយើងមិនធ្វើអ្វីសោះចុចតែលេងទូរស័ព្ទចុចតែហ្គេមឬក៏មិនធ្វើអីសោះក៏វាគ្មានប្រយោជន៍អ្វីដែរអញ្ចឹងការចេះដឹងដែរយើងមានអំពូលភ្លើងអំពូលភ្លឺដែលយើងអាចធ្វើការបានមួយថ្ងៃ24ម៉ោងនេះគឺវាត្រូវតែយកកម្លាំងនៃការខិតខំធ្វើការដើម្បីបង្កើតបានទៅជាប្រយោជន៍ត្រូវចាំថាបើសិនជាយើងមិនខំធ្វើការទេយើងក៏មិនរស់ដែរ ពីព្រោះបសន្ធិដែលយើងរៀនហើយថំតែចេះអត់បានធ្វើអ្វីទេគឺគ្មានតម្លៃអ្វីទេសម្រាប់មនុស្សជាតិនេះអញ្ចឹងធ្វើឲ្យជីវិតរបស់យើងរស់ក៏ដូចជាយើងស្លាប់ដែរអញ្ចឹងគេនិយាយថាបើយើងមិនខំធ្វើការគឺយើងក៏មិនអាចធ្វើឲ្យយើងរស់ក៏មិនអាចធ្វើឲ្យយើងជីវិតរបស់យើងរីរីក៏មិនអាចធ្វើឲ្យជីវិតរបស់យើងរុងរឿងដែរ អ្វីសំខាន់ជាងនេះទៅទៀតប្រសិនបើយើងមិនខំធ្វើការទេគឺมันអាចជួយធ្វើឲ្យយើងคลายទៅជាអ្នកដឹកនាំបានទេมันអាចជួយធ្វើឲ្យយើងคลายទៅជាអ្នកមានបានទេឬក៏มันអាចជួយធ្វើឲ្យយើងคลายទៅជាមនុស្សដែលអស្ចារ្យបានដែរ ប៉ុន្តែបើសិនជាយើងខិតខំរៀនហើយខំធ្វើការហើយខំរៀនคล้ายទៅជាមនុស្សដែលមានសមត្ថភាពខំធ្វើការคล้ายទៅជាមនុស្សដែលមានកែហៅសមត្ថផលឬក៏មានស្នាដៃឬក៏คล้ายទៅជាមនុស្សឧស្សាហ៍ខំរៀនคล้ายទៅជាមនុស្សចេះខំធ្វើការคล้ายទៅជាមនុស្សឧស្សាហ៍ប៉ុន្តែបើសិនជាយើងគ្មានចំណេះទី3ដែលតាកតូននឹងការខំស្រောបខ្លួនទេ មានន័យថាយើងនឹងរសនៅក្នុងភាពឯកោរសនៅក្នុងមិនភាពមិនចុះសំរងក្នុងសង្គមឬក៏រសតឹះតែនឹងសង្គមរសដែលมันអាចចូលទៅក្នុងក្រុមឬក៏រសដោយมันអាចយកបកកម្លាំងបោកនេះមនុស្សបោកបញ្ចូលគ្នាបានទេយើងដឹងហើយថាមនុស្សយើងទាំងអស់គ្នា វាត្រូវការបោកបញ្ជោគ្នាពីព្រោះសំបីតាមនុស្សយើងសតថ្ងៃនេះកើតមកពីមនុស្សប្រុសបោកនិងមនុស្សស្រីប្រសិនបើមនុស្សប្រុសអស់ចាយយានាក៏ដោយមនុស្សស្រីអស់ចាយយានាក៏ដោយប៉ុន្តែបើមិនបោកបញ្ជោគ្នាទេគឺគ្មានអ្វីមួយដែលនឹងកើតឡើងបានឡើយប៉ុន្តែធ្វើម៉េចដើម្បីយើងបោកបញ្ជោគ្នាពីព្រោះមនុស្សយើងកើតមកលើโลกនេះគឺវាខុសគ្នា ម yeah. ន <t– tr seine Christmas> ុស្ស <t> ខុស <beach> គ <luxury> <sharp> ្នាគឺខុសគ្នាសូម្បីតែកាយដៃសូម្បីតែសក់របស់យើងសូម្បីតែអវយវ័យទាំងអស់ដែលនៅក្នុងខ្លួនយើងគឺគេសិតតែធ្វើ DNA ទៅខុសគ្នាទាំងអស់ប៉ុន្តែធម្មជាតិនេះមនុស្សដែលកើតមកខុសគ្នានេះមិនមែនគេខុសយើងទេគឺយើងខុសគេប្រសិនបើយើងមិនខុសគេទេអត់តើថាមានហេតុក៏ម្នាក់ធ្វើសកម្មភាពលួចឆក់ plọn មកដោយយើងរៀងដោយយើងកពស់ប៉ិនយើងសំដីដោយយើងគឺយើងនឹងគ្រោះថ្នាក់ដល់អង្ដងខ្លួនហើយ ចឹងមនុស្សបង្កើតមកឲ្យមានភៀបកុសគ្នាគឺជាភៀបពិសេសឬក៏ភៀបអស្ចារ្យនៃធម្មជាតិបន្តែយើងសពថ្ងៃនេះយើងចូលចិត្តរាប់អានទៅជាមួយអ្នកណាដែលដូចយើងចូលចិត្តផ្សែគប់ទៅជាមួយអ្នកណាដែលថាអ្នកក្រផ្សែគប់ជាមួយតែអ្នកក្រអ្នករៀនកសួយផ្សែគប់ជាមួយតែអ្នករៀនកសួយអ្នករៀនខ្លាំងផ្សែគប់ជាមួយនៅអ្នករៀនខ្លាំងអ្នកបូកាយផ្សែគប់ទៅជាមួយអ្នកបូកាយហើយអ្នកដែលមានផ្សែគប់ទៅជាមួយអ្នកមានអ្នកធំផ្សែគប់ទៅជាមួយអ្នកធំ ពេលនេះតើយើងស្វែងតើទទួលដូចយើងយើងព្យាយាមបង្កើបពិភពលោកឲ្យដូចយើងយេស៊ូថាតើអាចទៅរួចទេនៅពេលដែលមនុស្សជាតិ7000លានអ្នកជាងឲ្យមនុស្ស7000លានអ្នកជាងនោះមកដូចយើងម្នាក់ឯងគឺវាមិនអាចកើតទេប៉ុន្តែបើសិនជាយើងធ្វើការរៀនសํารបខ្លួនវិញដើម្បីឲ្យយើងស្ទាត់ទៅក្នុងមនុស្សដែលនៅក្នុងពិភពលោកនេះគឺយើងងាយស្រួល ពីព្រោះយើងម្នាក់ឯងយើងអាចចោះចំណងទៅនឹងសង្គមមនុស្សដែលរាប់ពាន់លាននាក់គឺនិយាយក្នុងការបង្កើតប៉ុន្តែបើយើងចង់ឲ្យមនុស្សរាប់ពាន់លាននាក់ឲ្យមកដូចយើងគឺវាជារឿងមិនអាចមួយទៀតដែរវាធម្មជាតិនៃជីវិតរបស់យើងគឺមានន័យថាយើងមានខួរក្បាលដកនាំបញ្ជាតែរាងកាយរបស់យើងទេយើងមិនអាចបញ្ជារាងកាយខួរក្បាលរបស់អ្នកដទៃទេ ច្បាប់សកម្មភាពរបស់យើងពេលដែលយើងសារព្រោះអីយើងនឹងទទួលបានផលនឹងបើយើងសារព្រោះភាពជាអ្នកដឹកនាំវានឹងធ្វើឲ្យមានមនុស្សដើតាមបើយើងព្រឹត្តសារព្រោះភាពជាអ្នកមានគឺយើងនឹងបង្កឲ្យមានភាពភ្នុងរឿងឬក៏រៀបចំរាននៅក្នុងទ្រពសម្បត្តិឬក៏ទ្រពធនផ្សេងៗអញ្ចឹងច្បាប់នេះសកម្មភាពទើបយើងបានទទួលបានផលអញ្ចឹងយើងសួរថាបើសិនជាយើងចង់បញ្ជាខួរក្បាលឬក៏រៀបកាយអ្នកដតីដើម្បីឲ្យមកដូចយើងគឺវាពិបាកដោយមេឃនឹងដី នៅបបាក់ជៀងឡើងភ្នំផ្ទះឬក៏ឡើងភ្នំគេហៅអីភ្នំភ្លើងចូលផ្ទះខ្លាំងទៅទៀតប៉ុន្តែបើសិនគឺយើងចង់ធ្វើឲ្យខ្លួនយើងដូចអ្នកដតីវិញគឺមហាស្រួលមានន័យថាយើងអាចបញ្ជាគូក្បាលរបស់យើងបញ្ជារាងកាយរបស់យើងឲ្យទៅសម្រោបជាមួយពួកគេទៅគឺពេលដែលយើងត្រូវគ្នាគឺយើងត្រូវគ្នាច្បាប់នៃមនុស្សពេលដែលយើងត្រូវគ្នាគឺត្រូវគ្នាពេលដែលយើងមិនត្រូវគ្នាគឺមិនត្រូវគ្នាអញ្ចឹងដូចគ្នាដែរ ฉบับนี้ได้ประกาศឲ្យមនុស្សរួមរួមគ្នាថុំជើងគេគឺฉบับនេះសេចក្តីស្រឡាញ់នៅពេលដែលយើងស្រឡាញ់ណែនាំម្នាក់ គឺយើងតែងតែព្យាយាមសម្របគេយើងតែងតែព្យាយាមយកចិត្តគេពេលដែលយើងយកចិត្តគេយើងបានទាំងរាងកាយយើងបានទាំងអវយវ័យទាំងអស់ឲ្យมันត្រឹមតែបានរូបរាងកាយរបស់គេទេបានទាំងឪពុកម្ដាយគេបានទាំងបងប្អូនគេបានទាំងសាច់ញាតិគេទៀតផងអញ្ចឹងគឺពិតជាមានសារៈសំខាន់ណាស់ដែលយើងទាំងអស់គ្នាត្រូវតែខិតខំសម្របខ្លួនពីព្រោះយើងក្រាន់តើជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្សជាង70000លៀតនេះអញ្ចឹងបើសិនជាយើងមិនសម្របខ្លួនឲ្យយើង បានជួរបានទេគឺមានន័យថាវាធ្វើឲ្យយើងនឹងคลายទៅជាជនដែលមិនចោះសំរងនឹងសង្គមហើយយើងមិនអាចចោះសំរងទៅនឹងក្រុមការងារឬក៏យើងអាចមានតំណែងជាមួយនឹងការងារបានមិនថាមនុស្សខុសគ្នាយ៉ាងណាក៏ដោយប៉ុន្តែបើយើងដាក់បញ្ចូលទៅក្នុងសេក្តីស្រឡាញ់គឺយើងអាចប oub បញ្ចូលគ្នាគ្មានមនុស្សណាខុសគ្នាដោយរវាងមនុស្សប្រុសនិងមនុស្សស្រីនោះទេប៉ុន្តែនៅពេលដែលយើងមានសេក្តីស្រឡាញ់យើងអាចប oub បញ្ចូលគ្នា ໃນភាពខុសគ្នារបស់យើងឲ្យខ្លាយទៅជាចំណិតពិសេសឬក៏ចំណិតអស្ចារ្យទៀតផងអញ្ចឹងវាពិតជាមានសារៈសំខាន់ណាស់ដែលយើងត្រូវមានអក្សរខមទាំង3ទី1គឺខមរៀនទី2គឺខមធ្វើការហើយនិងទី3គឺខមសម្រាប់ខ្លួន នៅពេលដែលយើងខំរៀនយើងខំធ្វើការយើងក្លាយទៅជាមនុស្សល្អហើយប៉ុន្តែបើយើងមិនខំស្រាវជ្រាវខ្លួនទេគឺយើងមិនអាចចោះសម្រងនៅក្នុងសក្កុំនោះទេតើការខំទាំងបីនេះមានប្រយោជន៍យ៉ាងណាខ្លះខ្ញុំគិតថាការខំទាំងបីនេះគឺមានប្រយោជន៍ខ្លាំងណាស់សម្រាប់ទីមួយគឺអ្នកដែលធ្វើអន្តោប្រវេសទៅជាចិត្តសាស្ស្ែងគេមានន័យថាទាំងបងប្អូនដែលកំពុងតែរស់នៅចិត្តសាស្ស្ដតីទាំងឡាយសូមបងប្អូនត្រូវតែចាំអសខំបី អសខមទីមួយគឺខំរៀនអសខមទីពីរគឺខំធ្វើការអសខមទីបីគឺខំស្រោបខ្លួនមានន័យថាត្រូវធ្វើយ៉ាងម៉េចទៅដល់ប្រទេសណាក៏ដោយទីតាំងណាក៏ដោយបងប្អូនត្រូវតែខំរៀនខំធ្វើការនិងខំស្រោបខ្លួនដើម្បីឲ្យបងប្អូនអាចរស់បានដើម្បីឲ្យបងប្អូនមានជីវិតរីករាយបាននិងដើម្បីឲ្យបងប្អូនអាចមានជីវិតរុងរឿងបាន មិនថាបងប្អូនទៅដល់ទីទាំងណាទេប្រសិនបើបងប្អូនខិតខំរៀនបោកនិងខិតខំធ្វើការនិងបោកនិងខិតខំសម្រាប់ខ្លួននោះនិងបងប្អូននឹងអាចคลายទៅជាម្ចាស់នៃប្រទេសរបស់គេនោះហើយនឹងអាចកសាងនូវភៀមជាអ្នកដឹកនាំកសាងភៀមជាអ្នកមានឬក៏កសាងជាមនុស្សអស្ចារ្យផងដែរភៀមដែលយើងយកមកអាននៅវត្តជាពិសេសចំណុចទី3ដែលជាចំណុចសំខាន់មែនទែននៃមនុស្សពិបាកនោះគឺការសម្រាប់ខ្លួនមានន័យថាពេលដែលយើង ឧទាហរណ៍ថាយើងជាខ្មែរនៅពេលដែលយើងទៅដល់អាមេរិកឬក៏យើងទៅដល់អង់គ្លេសឬក៏យើងទៅដល់កាណាដាយើងមិនជាយាមស្របទៅនឹងប្រទេសនោះទេបើជាយើងនៅតែតរសារខ្លួនយើងនៅតែជាខ្មែរតំឡប់របស់យើងនៅតែពីមុនតាមសភវៈនៃធម្មជាតិឬក៏គ្រួសាររបស់យើងនីមួយៗអញ្ចឹងឧទាហរណ៍ថាបើសិនជាយើងក្រៃក្រោយើងរសារតំឡប់របស់យើង រដ្សាតែភៀបតម្លប់ឬក៏ចរិតរបស់យើងតែភៀបក្រៃក្ររយើងអត់ព្យាយាមសម្របយើងធ្វើការផ្លាស់ប្ដូរទៅក្នុងបរិយាកាសនោះទេគឺយើងនៅតែដ라서ខ្លួនយើងតែជានរណាប្រសិនបើយើងដ라서ខ្លួនយើងជានរណាគឺយើងមិនអាចคลាយទៅជាអ្វីដែលយើងអាចคลាយទៅជាបានទេ If you keep who you are you cannot become who you might be ខ្ញុំក៏ថាក្នុង ការខំទាំងបីនេះវាមិនត្រឹមតែប្រោលសម្រាប់ជនអន្តោប្រវេសន៍ជាពិសេសចង់ផ្ញើសារនេះសម្រាប់ពលរកដែលជនរួមជាតិរបស់យើងទាំងនៅប្រទេសថៃទាំងនៅប្រទេសកូរ៉េទាំងនៅប្រទេស ជាប៉ុនក្នុងនៅบណ្ដាប្រទេសដតីទៀតលោកអែនទ្រូខេនឌីជីគឺជាអតីតជនអន្តោប្រវេសន៍ម្នាក់ទេបានចេញទៅធ្វើការនៅប្រទេសអាមេរិកចេញពីកម្មកល់រោងចក្រទេប៉ុន្តែដោយសារតើលោកមានអសខំតាំងបីនេះលោកបានកសាងខ្លួនលោកឲ្យคลายទៅជាអ្នកមានបានជាងគេបំផុតនៅក្នុងពុភផែនដៃឬក៏អាចនិយាយបានថាមានជាងម្ចាស់ប្រទេសដែលជាជនជាតិអាមេរិកឬក៏ប្រជាជាតិអាមេរិកដើមតាទៀត អញ្ចឹងគឺពិតជាមានស្រៈសំខាន់ណាស់សម្រាប់បងប្អូនជំនួញចិត្តរបស់យើងមិនពេលនេះទៅបីជាកលៈទេសៈឬក៏ដោយសារចេតនាឬក៏អាចេតនាឬក៏ដោយសារអ្វីក៏ដោយដែលបងប្អូនបានផ្លាស់ប្ដូរទៅធ្វើជាបុ្លកករនៅថៃបុ្លកករនៅកូរ៉េក៏ដូចជាបុ្លកករនៅជប៉ុននិងបណ្ដាប្រទេសផ្សេងៗទៀតបងប្អូនត្រូវតែចងចាំអសខម3ខមអឺរៀនខមធ្វើការនិងខមសម្រាប់ខ្លួនប្រសិនបើបងប្អូនមិនខមរៀន มันខំធ្វើការมันខំសម្រាប់ខ្លួននោះទេគឺបងប្អូនมันអាចរស់បានទេបងប្អូនมันអាចរីករាយបានទេបងប្អូនมันអាចរំរើបានទេហើយក៏បងប្អូនมันអាចកសាងភាពជាអ្នកដឹកនាំភាពជាមេឬក៏ភាពជាមនុស្សអស្ចារ្យបានដែរទន្ទឹមនឹងនឹងដាលខ្ញុំកត់ថាបានត្រឹមតែបងប្អូនពលករនិងបងប្អូនដែលជន់អន្តោប្រវេសន៍ឬក៏ទៅនៅប្រទេសផ្សេងនោះទេគឺថែមទាំងបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសកម្មកររោងចក្រដែលចេញពីបណ្ដាភូមិស្រុកជន់បត្តិនានាដែលមកទីក្រុងភ្នំពេញដែល ប <chat> ាន <call> ធ <eso. imitable> mm -hmm. <son> ្វើកម្មគករោងចក្រ and Luke Andrew Kenny ក៏ជាកម្មគករោងចក្រដែរប៉ុន្តែអវ័យដែលបងប្អូនខុស Luke Andrew Kenny ខុសពីបងប្អូនកម្មគកគឺត្រង់ពាកអសខមរៀននិងខំសំឡប់ខ្លួនបនថែមអញ្ចឹងពេលដែលបងប្អូនជិលចាក់ឆ្ងាយពីប្រទេសឯពីផ្ទះសំបានពីភូមិឋានមកនៅភ្នំពេញឬក៏មកធ្វើជាកម្មគករោងចក្រហើយបងប្អូនទៅតែដំសិតខ្លាយទៅជាអ្នកភ្នំពេញ កសាងឲ្យមានភាពរីចម្រើនរុងរឿងជាអ្នកភ្នំពេញនឹងអាចឈានទៅដល់យកពិភពលោកទាំងមូលគឺជាតបបងប្អូនតាមរយៈការខិតខំរៀនខិតខំធ្វើការនិងខិតខំសម្របខ្លួនអ្វីដែលខ្ញុំបានមើលឃើញថាបងប្អូនកម្មករបស់យើងគឺពិតជាមានជីវិតនិមាកខ្លាំងណាស់ហើយខិតខំធ្វើការខ្លាំងណាស់ប៉ុន្តែអ្វីដែលជាខ្វះគឺខ្វះការសម្របខ្លួនការខិតខំរៀនសូត្រ មាននេតាបើឲ្យបងប្អូនធ្វើការមួយថ្ងៃ20ម៉ោងក៏បងប្អូនខំធ្វើដែរប៉ុន្តែបើសិនជាឲ្យបងប្អូនខំរៀនតាមមួយថ្ងៃមួយម៉ោងបើជាបងប្អូនពិបាកធ្វើណាស់អញ្ចឹងទេដើម្បីក້າផ្លាស់ប្ដូរមួយដល់ធំខ្ញុំគិតថាបងប្អូនកម្មកតទាំងអស់ជាពិសេសកម្មករោងចក្រ នឹងតាមគ្រប់ស្ថាប័នមិនត្រឹមតែជាគណៈកម្មការជាបុកលក្ខដែលធ្វើការនៅកន្លែងផ្សេងៗក៏ដូចជាចង់ក្រោយសម្រាប់ជនរួមជាតិរបស់យើងទាំងមូលយើងទាំងអស់គ្នាត្រូវតែដាក់អសខំ3គឺខំរៀនខំធ្វើការនិងខំស្របខ្លួនការខិតខំធ្វើរៀនខិតខំធ្វើការនិងខិតខំស្របខ្លួននេះវានឹងជួយជីវិតយើងឲ្យមានភាពរីករាយភាពប្រុងប្រយ័ត្នហើយនឹងរស់រាននៅក្នុងភាពថ្លៃថ្នូរខ្ពង់ពស់ភាពជាមនុស្ស អាចនឹងកសាងឲ្យយើងคล้ายទៅជាអ្នកដឹកនាំជាអ្នកមានឬក៏ជាមនុស្សដ៏អស្ចារ្យទៀតផងអញ្ចឹងខ្ញុំគិតថាអរគុណណាស់សារនេះក៏ចង់បញ្ជូនទៅ leadership ambassador របស់យើងថា ការខិតខំទាំង3នេះគឺវាមិនត្រឹមតែប្រយោជន៍បងប្អូនកម្មករមនុស្សធម្មតាធ្វើការឲ្យគេទេសំបីតែយើងជាតើកែសំបីតែយើងជាអ្នកដឹកនាំក៏អាចបន្តការអភិវឌ្ឍភាពឬចម្រើនរបស់ពួកយើងតាមរយៈយើងខិតខំរៀនយើងខិតខំធ្វើការហើយយើងខិតខំសម្រាប់ខ្លួនដើម្បីឲ្យយើងអាចរស់រៀនបាន នឹងចូលរួមក្នុងការជួយសង្គមជាតិរបស់យើងនឹងធ្វើការផ្លាស់ប្ដូរពិភពលោករបស់យើងទាំងអស់គ្នាអរគុណច្រើននេះគឺជាអ្វីដែលខ្ញុំចង់ចৌរួមនៅក្នុងអសរ 3com អរគុណច្រើនចំពោះបងប្អូនចូលរួមជឿក៏ដូចជាក្រុមទស្សនៈឆន្ទៈភាពជាដឹកនាំរបស់យើងអរគុណយើងខ្ញុំសូមបញ្ចប់នៅអ្វីដែលខ្ញុំចង់និយាយបំផិតគឺតក្កទៅនឹងអសរ 3com ដើម្បីទទួលបានក تيب បដិបត្តិកម្មតារល្អអស្ចារ្យសូមអានសិភៅធីបជាអ្នកមានពំពួលសិភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់រសា